โอเคสวัสดีสำหรับประชาชนรบไอมอลทุกคนท่านนี้ยังนั่งทุกการบังคับจมูกนั่งการเรียบดำลังเครื่องทำไมสำหรับบองได้มีสบอทงจ้าจ้าไอ้กวาดจังเรียบเครื่องทำไมดำไปจมไหนเอาลุติจังในขนมวิทย์ออนไลน์นี่คือยมนั่งบังคับปีสการมาฟิวคลักล่าได้ยังทัวร์รอทั้งไอ้แต่มาดอแต่เต้องจมูกนั่งบองได้กวาดมีเครื่องบางท่านก็มีทงหายมีสบอทราบมีสบอทซองหายแต่กวาดจังจมไหนลุติจังกวาดเรียบเครื่องทำไมแต่มาดอการเรียบเครื่องมังกรมในหนังไอ้มาคือบางคนมีผิวงี้สูรในโครงการกับมังเครื่องบางคนจะมาอุปเลอไทยอีกอุยไทยหรือกับบอชเชนหรือกับอุปเลอบองเล่คือบางคนอาจกับมังในหนังไอ้มาให้บางคนอาจโชว์มือปีกาดำหลังหรือก็ปีกาจับโจเครื่องหรือบอชเชนในโครงทงตามเราตัวอย่างสำหรับบองปูได้กวาดโยสบอทงในม้าคือสบอทงได้กวาดติงปีเกตให้เกลือไอ้กวาดของดำไหลทูทไหลก็ติ้ง4ถุงគេលក់ឲ្យគាត់ត្រឹមតែ150ដុល្លារទេអញ្ចឹងគាត់យកមកឲ្យយើងរៀបគ្រឿងថ្មីទាំងអស់តែម្ដងអញ្ចឹងនៅក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញពីសកម្មភាពខ្លះៗហើយនឹងការចាប់ដាក់គ្រឿងថាតើយើងអាចរៀបរបៀបបាច់បាក់ខ្លះពីសកម្មភាពរបស់យើងអញ្ចឹងនេះគឺមានតែសបកធុងតេទេហើយគាត់ទិញពីគេក្នុងតម្លៃធូរថ្លៃមែនទែនបើយើងគាត់ទៅ4ធុង150អញ្ចឹងមកថាមួយធុងវាតែ30ដុល្លារជាងឯងថា35ចុះអញ្ចឹងថោកមែនទែនហើយសម្រាប់សបកធុងឡាញអរេ4តឹកដប់អញ្ចឹងនេះគឺយើងដាក់ sell តំបងឡើយគឺយើងប្រើ sell សម្រាប់ sell នេះគឺទួនាទីរបស់វាសម្រាប់ច្រោះសលេងឲ្យព្រោះហើយពេលដែលយើងបើកខ្លាំងទៅគឺវាជួយទប់កម្លាំងអំភ្លីចេញពីអំភ្លីទៅបាសរបស់យើងនិងអ៊ីហ្គយរបស់យើងហើយវាញែកសម្លេង solo និងសម្លេងអ៊ីហ្គយសម្លេងក៏ដកនឹងបានល្អអញ្ចឹងវាធ្វើឲ្យយើងច្រៀងទៅច្រៀងធូរហើយបន្ទាប់ពីការដំឡើងរបស់ខ្ញុំគឺខ្ញុំនឹង test សលេងបងប្អូនស្ដាប់មើលថាតើនៅពេលដែលយើងដំឡើងគ្រឿងថ្មីទាំងអស់តើសម្លេងរបស់យើងនឹងទទួលបានលទ្ធផលបែបម៉េចនេះគឺជាសបកធំ4ទឹកដប់ហើយយើងឃើញសបកចាស់អញ្ចឹងទេប៉ុន្តែគ្រឿងគឺគាត់រៀបថ្មីទាំងអស់តែម្ដងហើយយើងកប៉ុងឲ្យគាត់ទៀតព្រោះគាត់ឲ្យយើងកប៉ុងដើម្បីសម្លេងវាពីរោះអញ្ចឹងអានេះគឺជាសបកធុងដែលមានសភាពចាស់មែនទែនហើយបើខ្ញុំមើលទៅសភាពធុងហ្នឹងมันប្រើมันតិចឆ្នាំទេគឺច្រើនឆ្នាំហើយហើយគាត់មាន4ធុងឥឡូវគាត់ឲ្យយើងតឡើងនេះគឺជាធុងទី3ហើយធុងទី1និងទី2ហ្នឹងគឺខ្ញុំអត់បានថតជាវីដេអូទេដែលឡែកធុងទី3នេះខ្ញុំទំនេរក៏ខ្ញុំថតជាវីដេអូទៅអញ្ចឹងមានន័យថាសម្រាប់បងបងដែលគាត់រៀបបានថាមានសបកធុងហើយគាត់ចង់កាត់បន្ថយការចំណាយរបស់គាត់គឺអាចមកយកមករៀបនៅឯមកបានព្រោះយើងលក់គ្រឿងទាំងអស់ហើយនៅក្នុងករណីនេះគឺគាត់ឲ្យយើងប្រើជាមួយអូប្លឺមមិនសសោត MS1575 4តកក75ប៉ុន្តែអ៊ីហ្គុយគាត់ប្រើរហូតដល់17 50តិចទៀតខ្ញុំនឹងបង្ហាញអ៊ីហ្គុយនិងអូប្លឺហើយនឹងសកម្មភាពរបស់យើងនៅក្នុងការដំឡើងចូលធុងនឹងតែម្ដងតោះអានេះគឺគាត់ឲ្យយើងកាប៉ុងដើម្បីឲ្យសម្លេងរបស់វាពីរោះបងៗខ្លះច្បាស់ជាឆ្ងល់ហើយគាត់ថាបងកប៉ុងហ្នឹងតែឲ្យនឹងអត់កាប់តើវាខុសគ្នាមិនសម្លេងសម្លេងពិតជាខុសគ្នាច្រើនសម្រាប់សម្លេងរវាងការកប៉ុងនិងអត់កប៉ុងសម្លេងចេញមកគឺពីរោះសតុនហើយធ្វើឲ្យកម្លាំងអុកពេលដែលយើងចាក់សាច់ភ្លេងអីមកគឺសម្លេងបាសរបស់វាគឺធ្ងន់ល្អដែលឡែកសម្រាប់អ៊ីហ្គុយគឺគាត់ប្រើរហូតទៅដល់កន្លែង75ដោយសារឆាងដែលជាប់ជាមួយនឹងធុងហ្នឹងគឺតម្រូវសម្រាប់ចាប់75តែម្ដងហើយខ្ញុំនឹងប្រាប់តម្លៃមួយទៀតពីព្រោះនៅឯមករបស់យើងយើងលក់គ្រឿងក្នុងការដំឡើងធុងបាសអញ្ចឹងសម្រាប់ប៉ុងនេះបើសិនជាបងបងណាដែលគាត់ចេះយកទៅកាប់ក៏បានដែរម្ដុំរបស់វាគឺ7ដុល្លារ7ដុល្លារហ្នឹងបងប្អូនអាចកាប់បានមួយគូធុង4ទឹកដប់ហ្នឹងបងប្អូនកាប់បានមួយគូហើយសម្រាប់សលៃហ្នឹងគឺ7ដុល្លារឯម្ដុំហើយបើបងប្អូនសួរថាតើទំហំប៉ុណ្ណាមកកាត់1ម៉ែត្រតើបណ្ដោយរបស់វាគឺ2ម៉ែត្រសម្រាប់ប៉ុងសម្រាប់យើងកាប់ធុងបាសហ្នឹងហើយវាទៀមទីឲ្យយើងមានម៉ាស៊ីនខ្យល់សម្រាប់កប់ដែរបើមិនទេយើងកប់ដៃវារួយដៃដែរព្រោះម៉ាស៊ីនខ្យល់គឺកម្លាំងបុកនៃកម្លាំងកប់គឺខ្លាំងបើយើងកប់ដៃគឺនាំតែកប់បានមួយគូហ្នឹងគឺរួយដៃដែរឈឺដៃដែរហ្នឹងអញ្ចឹងសម្រាប់ការកប់ប៉ុងរបស់យើងគឺយើងកប់ទៅលើធុងសូឡូ2 4តក75ហ្នឹងគឺយើងកប់ទាំង2សងខាងតែម្ដងហើយសម្រាប់អ៊ីហ្គុយទីទៀតក៏ខ្ញុំបង្ហាញដែរថាតើយើងចាប់របៀបម៉េចដំឡើងរបៀបម៉េចដើម្បីឲ្យបានសម្លេងពីរោះអញ្ចឹងខ្ញុំនឹងចែករំលែកបបិសោខ្លះៗក្នុងការដំឡើងហើយបើបងៗខ្លះតែគាត់គិតថាគាត់មើលវីដេអូខ្ញុំយល់ក៏ទិញគ្រឿងទៅយកទៅតម្លើងខ្លួនឯងទៅហើយធុងនេះបើសិនជាយើងចង់ស្អាតមែនទេយើងទិញថ្នាំទៅបើខ្ញុំគិតថា1លីត្រយើងរុញបានមួយធុងហ្នឹងហើយ1លីត្រ10ដុល្លារហើយយើងទិញរឡូល្អ10ដុល្លារដែរទៅយើងរុញយកតែម្ដងដាក់ហាលថ្ងៃចោលតែ4ម៉ោងទៅគឺស្អាតហើយយើងខាត់វាហើយយើងបៀកកន្លែងណាដែលវាកតិកតួយហ្នឹងយើងបៀកចោលទៅហើយយើងខាត់ឲ្យស្មើទៅយើងរុញថ្នាំយកតែម្ដងទៅហើយធុងយើងសបកឈើគឺងាយស្រួលក្នុងការធ្វើឲ្យថ្មីទេយើងគ្រាន់តែខាត់ឲ្យបៀកថ្មីទៅហើយយើងខាត់វាម្ដងទៀតឲ្យស្មើសាច់ទៅហើយយើងរុញយកទៅអញ្ចឹងទុកចោល5ថ្ងៃតែ4ម៉ោងទៅធុងយើងគឺដូចថ្មីអញ្ចឹងនិយាយទៅបើសណាញ់អីឆ្កូតអីក៏អញ្ចឹងដែរយើងខាត់ឲ្យស្មើទៅបាញ់ថ្នាំទៅបាញ់ថ្នាំអុយកៅយើងក៏បានដែរមកកំប៉ុង6000ហ្នឹងហើយបើសិនជាយើងប្រហ្វខ្ញុំគិតថាយើងមើលវីដេអូនេះហើយគឺយើងយល់យើងអាចធ្វើបានខ្លួនឯងហើយ
ហើយសម្រាប់សិល័យក៏ដូចគ្នាដែរសម្រាប់សិល័យតាមរយៈបបផ្សោតរបស់ខ្ញុំសិល័យពណ៌សកម្មញ័យបែបនេះវាធ្វើឲ្យសម្លេងរបស់យើងពិរោះជាពិសេសសាច់ភ្លេងគឺចេញមកបាសធ្ងន់ល្អអញ្ចឹងសម្រាប់បងបងដែលគាត់មានអារម្មណ៍ថាសិល័យធំរបស់គាត់នៅពេលទៅឡើងហើយអត់សូវពិរោះទេអាចសាកល្បងក្នុងការកឹបបានគឺវាពិរោះតោះឥឡូវខ្ញុំបង្ហាញពីគ្រឿងដែលខ្ញុំត្រូវដំឡើងបន្តិចថាតើខ្ញុំដំឡើងគ្រឿងឲ្យខ្លះខ្ញុំកាត់កាត់ឲ្យបងប្អូនសួរយល់ទៅអរិគីគួយសម្រាប់គួយគឺគាត់ប្រើអីគួយសេរីថ្មី7.5នេះកន្លោចរបស់វាគឺ7.5 8អូមហើយកម្លាំងវ៉ាត់ក្នុងមួយគ្រាប់គឺ120វ៉ាត់សម្រាប់អីគួយ7.5សេរីថ្មីនេះហើយរូបរាងវាដូចស្តៀងនឹងពេលអូយ៉ូអញ្ចឹងសម្បីតាកន្លោចរបស់វាហ្នឹងក៏ស្តៀងនឹងពេលអូយ៉ូដែរអញ្ចឹងអានេះមកគ្រាប់អីគួយនេះតែ30ដុល្លារទេអីគួយ7.5ថ្មីក្នុងកេសមួយគ្រាប់តែ30ដុល្លារទេមកគូ60អញ្ចឹងបបងហើយក្នុងដំឡើងនេះគឺខ្ញុំប្រាប់តម្លៃមួយមួយតែម្ដងម៉ែបងប្អូនពិបាកសួរទេអញ្ចឹងសម្រាប់អីគួយនេះមកគូតែ60ដុល្លារទេថ្មីនៅក្នុងប្រអប់តែម្ដងហើយកន្លោច7.5មកគ្រាប់របស់វាគឺ120វ៉ាត់ហើយសម្រាប់ sell ដែលខ្ញុំកំពុងតែចាប់នេះមកសន្លឹកនេះគឺ25ដុល្លារអញ្ចឹងខ្ញុំប្រាប់មួយមួយពួកពូគាត់ក៏យកធុនកដាលបើស្ទើរតែយើងនិយាយពីតម្លៃគឺគ្រឿងទាំងអស់ហ្នឹងសិតតែធុនកដាលហ្នឹងណាអញ្ចឹងយើងចាប់ sell យើងត sell ហើយគឺយើងដាក់ជាមួយនឹងអីគួយហ្នឹងទៅហើយយើងមើលសភាពធុងគឺមើលទៅវាចាស់មែនតើវាស្កូតវាអីណាតែនេះបើសិនជាយើងចង់ស្អាតយើងខាត់ទៅហើយយើងបើបៀកទិញឆ្នាំកៅបៀករបស់ខ្ញុំកៅសហ្នឹងបៀកទៅយើងមាន1គីឡូកន្លះ5 10រៀលហើយ5គីឡូតម្លៃ25ហើយបើយើងប្រើមកគូហ្នឹងទៅយើងប្រើតែ1គីឡូកន្លះទៅគឺគ្រប់ហើយហើយយើងមានតែ2ខ្នាតទេអត់មានខ្នាតច្រើនទៀតហ្នឹងទេសម្រាប់កៅបៀកផ្ចិតធ្នេឬក៏កៅបៀកសាច់ឈើហ្នឹងដើម្បីឲ្យវាស្មើសាច់ស្អាតហើយសម្រាប់វាគួយ7.5នេះគឺចាប់ខ្ចៅហើយសម្រាប់បងបងដែលចង់បានអីគួយ7.5តែគាត់ចង់បានយកទៅមួយជាមួយនឹងឆាងស្ពឺអញ្ចឹងក៏យើងមានស្នាប់ជ័រសម្រាប់ចាប់ដែរអញ្ចឹងស្នាប់ជ័រហ្នឹង18ដុល្លារស្នាប់ជ័រសម្រាប់ចាប់ជាមួយនឹងអីគួយមួយខ្ចៅហើយយកមួយស្ពឺវិញខ្ញុំមានទាំងអស់ខ្ញុំមានសម្រាប់អីគួយ440 540ជាមួយនឹង7.5 8.5គឺខ្ញុំមានទាំងអស់បងបងអាចមកទិញនៅ iMall បានហើយសម្រាប់គូតអីគួយចាប់ខ្ចៅ7.5នេះគឺវាធ្ងន់អញ្ចឹងនៅពេលដែលយើងចង់អំឡែងវាទៅជាចាប់ឆាងជាមួយនឹងឆាងដែលមួយស្ពឺយើងត្រូវប្រកាសថាឆាងយើងវាមាំដែរហើយតាមរយៈបទពិសោធន៍របស់ខ្ញុំឆាងនៅចិនឆាងធ្វើនៅចិនឆាងធ្វើនៅវៀតណាមនិងឆាងធ្វើនៅថៃឆាងធ្វើនៅចិនគឺសាច់គេក្រាស់ជាងសាច់ជ័រសាច់ជ័រក្រាស់ជាងតាន់ជាងបើសំបីតថៃសាច់ជ័រក៏មិនក្រាស់ហើយថ្នាំរបស់វាអា coating ទៅលើអា plastic របស់វាក៏ស្អាតដូចមកពីចិនដែរអានតាមរយៈបបផ្សោតរបស់ខ្ញុំដែលខ្ញុំលក់អញ្ចឹងវាសណាញ់ក៏ដូចគ្នាបើសំបីតសណាញ់គឺក្រាស់សណាញ់ដែលមកពីចិនគឺក្រាស់ហើយសាច់ថ្នាំរបស់គេគឺក្រាស់ល្អតែម្ដងអញ្ចឹងវាអាស្រ័យថាតើបងប្អូនចង់ដំឡើងគ្រឿងរបៀបម៉េចនៅក្នុងការដាក់ធុងហើយចាស់សួរថាចុះបងម៉េចបានគេមានសបកធុងម៉េចបានសបកធុងនោះចាស់មិនធម្មតាបងបងខ្លះគាត់អត់ស្អីមានលុយខ្ញុំគាត់តែងសបកធុងណាដែលគេប្រើហើយអញ្ចឹងទៅគេអ្នកខ្លះគេមានលុយហើយគេប្រើ4 5ឆ្នាំហើយគេធូគេរៀងអាប់ដេតទៅលើអីវ៉ាន់របស់គេគេលក់ថោកថោកចោលអញ្ចឹងទៅអញ្ចឹងយើងអត់ស្អីមានលុយគាត់តែងតែសបកពីគេមកអញ្ចឹងទៅហើយគាត់យកមកទៅថែមថយនីអាយប៉ូលីអញ្ចឹងទៅបាញ់ថ្នាំមកខាត់អញ្ចឹងទៅអញ្ចឹងអានេះគឺជាសកម្មភាពដែលអាយម៉ូតរបស់យើងធ្វើជាប្រចាំហើយសម្រាប់បងបងដែលមានសបកធុងសាប់ធុងសង់ហើយគាត់ចង់រៀបគ្រឿងថ្មីតែម្ដងដល់បោះចិនក៏បានបោះថៃក៏បានបោះអង់គ្លេសក៏បានគឺអាចកម្មង់បានហើយអ្វីដែលយើងតឡើងគឺងាយទៀតបងបងអាចឈរមើលបានណាព្រោះនៅពេលដែលយើងកម្មង់អីគេគឺយើងចាប់អាគ្រឿងហ្នឹងឲ្យហ្មងមិនបាច់បារម្ភថាព្រោះបងបងខ្លះគាត់តែងតែមានបបផ្សោតក្នុងការជួបដូចថាគាត់កម្មង់នេះគេដាក់នោះឲ្យគាត់អញ្ចឹងហើយអញ្ចឹងគាត់តែងតែមានការទិញខុសកន្លែងហ្នឹងក៏មានដែរអញ្ចឹងសម្រាប់នៅ iMob របស់យើងអតិជនគាត់កម្មងអីគេគឺយើងដាក់នឹងឲ្យគាត់ហើយទោះបីជាគាត់មកមើលក៏ដោយមិនមកមើលក៏ដោយគឺយើងប្រកាស 100% ថាយើងនឹងដាក់អ្វីដែលគាត់កម្មងនឹងដូច 100% តែម្ដងតោះឥឡូវយើងតែសិលេងតិចចង់ដឹងមើលហើយសម្រាប់ឧបលើ MS15.5 តោះខ្ញុំបង្ហាញឧបលើដែលគាត់ដាក់តិចសម្រាប់ឧបលើ MS15.5 នេះមកគូរបស់វាតែ75ដុល្លារទេឧបលើថ្មីនៅក្នុងកេស4តឹកក75សម្រាប់ឧបលើក75នេះគឺជាឧបលើដែលស័ក្តិសមជាងគេតឡើងជាធុងជ្រៀងហើយសម្រាប់3តឹកក65មកគូរបស់វាតែ65ដុល្លារទេឧបលើថៃថ្មីនៅក្នុងកែឧបលើរបស់ថៃតែម្ដងហើយអមេសរីនេះគឺយើងមាន5តឹកក75ក៏មានដែរមកគូរ160និង5តឹកក100មកគូរបស់វាគឺ180ដុល្លារសិតតែជាប្រភេទឧបលើរបស់ថៃហើយជាប្រភេទដែលមាន coating មានន័យថាអានេះឧបលើទាំងអស់នេះពេលដែលបងប្អូនចាក់ហាភ្លៀងហាអីក៏បានដែរព្រោះវាមានកាវការពារជម្រាបទឹកគេហៅថា coatingwaterproof អញ្ចឹងមានន័យថាបងប្អូនអាចប្រើនៅពេលភ្លៀងក៏បានដែរសម្រាប់ឧបលើទាំងអស់ហ្នឹងអញ្ចឹងបងខ្លះគាត់មើលសបកធុងទៅគាត់ថាអងសបកធុងចាស់ហើយប៉ុន្តែដល់ពេលស្ដាប់សលេងបងបងខ្លះគាត់ឆ្ងល់ឃើញធុងគេចាស់ចាស់សបកធុងហើយមិនសលេងស្ដាប់ទៅវារស់ព្រោះជួនកាលគេយកគ្រឿងថ្មីអញ្ចឹង
ហើយអីគួយគេគេប្រើ7.5គេប្រើ sell consume ដែរបើសិនជាយើងនិយាយពី sell វាមានចាប់ពីតម្លៃ7ដុល្លារឡើងទៅហើយបងប្អូនត្រូវយល់ថាការដាក់ sell គឺពិតជាសំខាន់បងប្អូនខ្លះគាត់ចេះតែឆ្ងល់ធំរបស់គេឃើញចាស់ចាស់អញ្ចឹងតែមិនជ្រៀងព្រោះពួកគេប្រើ sell ហ្នឹងសម្រាប់ច្រោះ sell ហ្នឹងវាជួយសម្លេងរបស់យើងនៅពេលដែលយើងច្រៀងឲ្យសម្លេងរបស់យើងច្បាស់ហើយច្រៀងទៅធូរស្លាស់ហើយម្យ៉ាងវិញទៀតវាជួយទប់នៅពេលដែលយើងបើកខ្លាំងចេញពីអំភ្លីរបស់យើងទៅវាធ្វើឲ្យអេហ្គុយសូឡូបាសរបស់យើងអត់ងាយដាច់កឡើទេបើយើងនិយាយភាសាសាមញ្ញថាអត់ងាយឆេះអាហ្នឹងគឺជាចំណុចសំខាន់នៅក្នុងការប្រើសែលហើយបងបងខ្លះក៏អត់ដឹងគាត់ប្រើតែកង់ដងប្រើតែយោតចឹងតម្លៃ1រៀល2រៀលចឹងទៅដល់ចឹងទៅប្រើតែសលេងអត់ដូចគេទេអញ្ចឹងមិនមែនបានន័យថាយើងរៀបមិនមែនថាអាស្រ័យទៅលើកតាដែលព្រោះវាអាស្រ័យទៅលើអេកូទៅលើអំភ្លីរបស់យើងឬក៏អេកូទៅលើមីកសឺរបស់យើងទៅលើអូបលើរបស់យើងអេហ្គុយរបស់យើងនិងសែលរបស់យើងអញ្ចឹងកតាទាំងអស់នោះវារួមសំហើយទៅលើប្រភេទធុងដែលយើងវាយទៀតបើសិនជាយើងវាយធុងត្រូវខ្លាតគឺសម្លេងព្រោះតែបើយើងវាយធុងអត់ត្រូវខ្លាតរបស់គេទេសម្លេងខ្សោយចេញមកគឺសាច់សាប់ភ្លេងសាច់ភ្លេងបានថាសម្លេងសាប់ឬស្រាលអញ្ចឹងកតាទៅលើទំហំខ្លាតរបស់ធុងនោះក៏ជាកតាចាំបាច់ដែរវាដូចជាការស្លមហូបមួយមុខអញ្ចឹងវាត្រូវការគ្រឿងគ្រប់ទាំងអស់វាត្រូវការយើងចេះលាយគ្រឿងយើងត្រូវការជ្រើសរើសសាច់បន្លែល្អហើយត្រូវការបើកភ្លើងក្នុងសន្តានភាពមិនអញ្ចឹងអាគ្រឿងភ្លេងនេះក៏វាដូចគ្នាដែរវាមិនមែនបានថាយកតកតោឧបលើមកមុខល្អទៅកំណត់ថាគ្រឿងហ្នឹងយើងនិយាយទៅគឺព្រោះអត់ទេវាលើអេហ្គុយវាលើបាសវាលើសែលវាលើអំភ្លីរបស់យើងអេកូអេហ្វិករបស់វាមិនហើយធុងរបស់យើងដែលយើងវាយហ្នឹងតើត្រូវខ្នាតរបស់គេអត់ត្រូវស្តង់ដាររបស់គេអត់ហើយស្រួលទេបងបងខ្លះក៏ច្បាស់ជាគាត់តែងតែប្រាប់ខ្ញុំបងខ្ញុំមិនមែនអ្នកលក់ទេខ្ញុំក៏អត់ដឹងដែរស្រួលទេសម័យនេះវាងាយទេយើងមើលតែក្នុង page យើងមើលតែក្នុង channel YouTube ទៅយើងច្បិចយកចំណុចណាដែលល្អល្អបន្តិចបន្តិចមកយកមកឆ្នៃជារបស់យើងទៅនោះយើងនឹងទទួលបានចំណេះដឹងទាំងអស់ហ្នឹងហើយព្រោះសម័យនេះគឺជាសម័យ digital តោះឥឡូវយើងតែសម្លេងទីមើលចង់ដឹងមើលថាតើធុងដែលខ្ញុំរៀបគ្រឿងថ្មីជាមួយនឹងសបកធុងចាស់អញ្ចឹងណាតើសម្លេងរបស់វាមិនដែរតោះស្ដាប់សម្លេងទាំងអស់គ្នាអូនញុំស្ដាយ
ចឹងបងបងខ្លះគាត់ឃើញសម្បកធុងចាស់ណាតែដល់គេរៀបគ្រឿងថ្មីទៅសលេងមកវាព្រោះដូចធុងថ្មីចឹងចឹងសម្រាប់បងបងដែលគាត់មានសម្បកធុងហើយហើយគាត់ចង់រៀបគ្រឿងថ្មីទាំងអស់ចឹងបងបងអាចមករៀបនឹងអាយមកបានហើយឈ្នួលក៏ធូរថ្លៃដែរសម្រាប់ឈ្នួលរបស់យើងគឺយើងយក30ដុល្លារមានន័យថាយើងកប៉ុងហើយយើងរៀបឲ្យគាត់ទាំងអស់ឡើងវិញហើយយើងចាប់គ្រឿងចូលតែម្ដងហើយបើសិនជាគិតថាអូ30ដុល្លារថ្លៃហ្នឹងអញ្ចឹងអាចទិញគ្រឿងពីយើងទៅយកទៅតម្លាខ្លួនឯងទៅណាអញ្ចឹងនេះគឺជាការងារខ្លះខ្លះដែលយើងធ្វើជារៀងរាល់ថ្ងៃតែម្ដងហើយសម្រាប់បងបងដែលចង់បានគ្រឿងតម្លាធំបាសដូចជាថ្នាំបាញ់ក្បាលបាញ់ហើយកៅប៊ីអីហ្នឹងរលោរុញឬក៏ sell egoi អូប្លើគប់សេរីគប់ផលិតផលបងប្អូនអាចជួយមកឲ្យមកបានធានាតម្លៃសមរម្យអ្វីដែលពិសេសគឺមានន័យថានៅពេលដែលបងប្អូនចង់តម្លើងអីមួយបងប្អូនអាចសួរបានគឺយើងនឹងចែករំលែកបទពិសោធន៍និងចំណេះចំណាញដែលយើងឆ្លងកាត់នឹងធ្វើជារៀងរាល់ថ្ងៃទៅកាន់បងប្អូនដោយហ្វ្រីតែម្ដងយកមានលក្ខចំណេះទេណាអញ្ចឹងអាចមកប្រឹក្សាយោបល់ជាមួយនឹងខ្ញុំបានតើតើយើងគួរតែរៀបរបៀបម៉េចត្រូវដាក់គ្រឿងអីខ្លះ egoi អូគាត់មានអាភ្លីហើយអញ្ចឹងគាត់ត្រូវប្រើអូប្លើអីគេប្រើ sell អីគេ egoi គេសួរខ្ញុំបានយើងនឹងប្រាប់ដោយហ្វ្រីតែម្ដងអរគុណច្រើនចឹងខ្ញុំសូមបញ្ចប់ការបង្ហាញតែប៉ុណ្ណឹងសម្រាប់បងបងដែលចង់បានគ្រឿងតម្លើងធំបាសកុំភ្លេចអាយមក